ញ៉ាប់អាមុខឆ្នាំឥឡូវហ្នឹងផ្សាយតាម YouTube ផ្សាយតាម Facebook អូបើ YouTube វិញមើលមកដូចជឿវាមកវាសំណើមនុស្សកបគេកបយន់វាវាមិនបាត់ទេអារឿងដងនឹងគាត់ថាវាវាមិននេះថាវាថាហួយហួយទៅបាត់ឈឺទៅវាគិតពីរឿងខែនេះក៏ពូនមួយទៅធ្វើផ្ទះអូមកយកជីកដៃមកដល់ទៅទៅទៅមកទៅទៅណាស់ហើយបាទត្រង់ហ្នឹងអូមានអីមកធ្វើមានអីទៅខាងស្មេតសាននៅក្នុងកាត់ស្អីគេថាកាត់សាលចៃគឺអត់តាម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 អត់
បងកឲ្យទៅមកស្រើទៅកាមលេងត្រូវគឺទីគុំមែនបងចឹងមកអាចគីលូ100,000នឹងយកមកនៅអំទៅទៀតអំមកលោកគ្រូវ៉ាហ៎អញ្ចឹងបើវាហូចដៃមើលហូចទៅប្រយ័ត្នអត់ទេលឹកទុកលឹកស៊ូហូចនេះសត្វឆៃនេះសត្វឆៃទៀតទៅតាំងយកមកវិញនោះអាចារ្យតាក់វាសោអូយក្តៅបាក់ខាប់ទៀតអាចារ្យតាក់នោះសិនមិនហាន់ទៀតបោះអូមីកបាទមិនបាច់ខើចង់បាយផងអូយមកផឹងនេះខ្នាត់មកផឹងស៊ូមកបាញ់ហើយផឹងនេះបើសិនពីថាទេមកបាយកបាទយកការទៅផឹងឯងទីស្រាយទៅផឹងអូយបាញ់ផឹងបាក់អស់លុយពេញទៀត
ាមើលមកតាមស្រាក់នោះវូនិតតោពិចិត្រអត់ត្រូវគ្នាទេណាវ៉ាណាហូបបងអត់ចាប់អាននឹងតែពីត្រង់ក្រោយមិនទេបួយនំណាស់ទៅអីងាយសោះណាស់រួយរួយណាស់ដែរហើយរួយណាស់រួយមីទៅ88មុនរ៉ែគឺជិតគេបាយនៅចិនហេះទេThank you.
bạn thấy. Ừ. Nó đập bia rồi nhé.